សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាក្រុមហ៊ុន Google និង Apple សម្រាប់លុបកម្មវិធីកំសាន្តដល់ល្បី TikTok ដោយសារតែមូលហេតុចា៎ចង់ដឹងថាមូលហេតុអ្វីដែរបានជាក្រុមហ៊ុន Google និង Apple សម្រាប់លុបកម្មវិធីកំសាន្ត TikTok ដល់ល្បីមួយនេះអញ្ចឹងសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជួយរួមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នានេះបញ្យោងតាមប្រភពពីសារព័ត៌មានរបស់ឥណ្ឌាចុះផ្សាយកាលពីខែមេសាកន្លងទៅបានសម្រេចឲ្យកម្មចាស់ឲ្យបិទកម្មវិធីកំសាន្តដល់ល្បីរបស់ចិនគឺ TikTok ជាផ្លូវការតែម្ដងទោះបីជាមានការស្នើសុំពន្យាពីចិនក៏ដោយបន្ទាប់ពីទទួលបានសំណើពីតុលាការរដ្ឋផ្ទាល់តែម្ដងនៅក្នុងថ្ងៃទី3ខែមេសាឆ្នាំ2019កន្លងទៅដើម្បីហាមឃាត់មិនឲ្យកម្មវិធី TikTok មានវត្តមាននៅលើ Play Store របស់ក្រុមហ៊ុន Google និង App Store របស់ក្រុមហ៊ុន Apple ក្នុងប្រទេសឥណ្ឌាតទៅទៀតដោយសារតែមានការរិះគន់ពីមហាជននិងអ្នកនយោបាយមួយចំនួនបានដាក់ពាក្យបណ្ដឹងទៅតុលាការនិងចោទកម្មវិធីនេះបានបង្កផលអវិជ្ជមានខ្លាំងនៅក្នុងសង្គមនិងមានការព្រួយបារម្ភថាមនុស្សជាច្រើនកំពុងតែប្រើប្រាស់វាសម្រាប់គោលបំណងលើប្រតិបត្តិអាភិសនឹងការកេងប្រវ័ញ្ចលើកុមារនានាចំពោះកម្មវិធី TikTok នេះដែរគឺជាកម្មវិធីកំសាន្តមួយរបស់ចិនដែលមានការពេញនិយមខ្លាំងសម្រាប់ប្រជាជនលើសកលលោកជាពិសេសអាស៊ីប៉ុន្តែសម្រាប់នៅប្រទេសឥណ្ឌាដែលជាទីផ្សារធំបំផុតមួយរបស់កម្មវិធីនេះវិញបញ្ហាជាច្រើនបានលេចឡើងដោយក្នុងនោះរួមមានទាំងការរិះគន់ពីមហាជននិងអ្នកនយោបាយមួយចំនួនបានដាក់ពាក្យបណ្ដឹងទៅតុលាការដោយចោតកម្មវិធី TikTok នេះថាបានបង្កផលអវិជ្ជមានខ្លាំងក្នុងសង្គមនិងមានការព្រួយបារម្ភថាមនុស្សជាច្រើនកំពុងតែប្រើប្រាស់វាសម្រាប់គោលបំណងលើប្រតិបត្តិអាភិសនិងការកេងប្រវ័ញ្ចលើកុមារនានាឡាយ៉ាងហោចណាស់មានគណនី TikTok ប្រមាណ120លានមានសកម្មភាពផុសផុលជាប្រចាំខែនៅទូទាំងប្រទេសឥណ្ឌាបន្ថែមពីនេះការសម្រេចចិត្តរបស់ Googleនិង Apple ក្នុងការដកកម្មវិធី TikTok ចេញពី Store របស់ពួកគេនៅឥណ្ឌាគឺបានកើតមានឡើងក្រោយពីក្រសួងបច្ចេកវិទ្យាព័ត៌មាននិងអេឡិចត្រូនិកឥណ្ឌាដាក់សំណើទៅកាន់ក្រុមហ៊ុនចាប់គុតគង់សេវាអ៊ីនធឺណិតទាំងអស់ឲ្យហាមឃាត់ដំណើរការរបស់ TikTok នៅទូទាំងប្រទេសឥណ្ឌាចានេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងក្រុមហ៊ុន Google និង Apple សម្រាប់លុបកម្មវិធីកំសាន្តដល់ល្បី TikTok ចា៎យើងខ្ញុំសូមជប់នៅព័ត៌មានត្រង់តែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា